អឺចុះបង្ខយបាត់ហើយបងឃើញតិចទូចបាត់ហើយអាចចាក់ឆ្នាំណែនំនោះអញបងឆ្នាំហើយបាទអត់មានណាចាំពីម៉ាម៉ានេះនេះបន្លែទៅនោះចាក់ណាបាទអាយចាក់អត់មានសាយចាក់ហើយចាំគាត់ចាក់ទៅរីសៃមួយទៀតបាទហ៎យករីសៃយករីសៃអរេកានកានតាមមួយទៀតអត់ហឹកមាននេះខ្ញុំមកសាមួយទៀត